តាក់ទងទៅនឹងក្រសួងទេសចរបានជំរុញការបណ្ដុះបណ្ដាលអ្នកជំនាញទេសចរខ្មែរតាមកម្មវិធីស្តង់ដារអាស៊ានថែមទាំងអាចបំផ្លាស់ទីយកឱកាសការងារវិស័យទេសចរនៅក្នុងតំបន់ក្រសួងទេសចរចាប់ផ្ដើមបង្កើនការបណ្ដុះបណ្ដាលគ្រូបង្គោលជាតិផ្នែកការិយទេសចរផ្អែកតាមស្តង់ដារទេសចរអាស៊ានឲ្យកាន់តែមានសមត្ថភាពពេញលេញឈានទៅបណ្ដុះបណ្ដាលបន្តដល់អ្នកប្រកបអាជីវកម្មទេសចរផ្សេងទៀតខណៈដែលមានអ្នកកំពុងបម្រើការងារក្នុងវិស័យទេសចរប្រមាណ 20% ប៉ុណ្ណោះដែលឆ្លងកាត់កម្មវិធីបណ្ដុះបណ្ដាលក្នុងកម្មវិធីបើកវគ្គបណ្ដុះបណ្ដាលគ្រូបង្គោលទេសចរនៅពេលនេះអាដាមបសុខុមរដ្ឋលេខាធិការក្រសួងទេសចរបានបញ្ជាក់ថាការបណ្ដុះបណ្ដាលជំនាញទេសចរអាស៊ានគឺជាការបំពេញសមត្ថភាពដែលកំពុងបម្រើការងារសេវាកម្មទេសចរឲ្យមានការអភិវឌ្ឍបន្ថែមទៀតដើម្បីឈានទៅចាប់យកឱកាសការងារនៅកម្រិតគ្រប់គ្រងនិងចូលរួមប្រកួតប្រជែងនៅទីផ្សារការងារទេសចរទាំងក្នុងប្រទេសនិងតំបន់អាដាមបន្តថាឆ្លើយតបទៅនឹងផែនការបណ្ដុះបណ្ដាលក្រសួងបានបង្កើតសាលាបណ្ដុះបណ្ដាលវិជ្ជាជីវៈទេសចរចំនួន2គឺនៅរាជធានីភ្នំពេញនិងនៅក្រុងព្រះសីហនុព្រមទាំងសហការជាមួយនឹងអង្គការ SIF 360បង្កើតសាលាចំអិនម្ហូបអាហារនិងសាលា BSE ដើម្បីអភិវឌ្ឍវិថីការងារស្របតាមតម្រូវការទីផ្សារនៅក្នុងប្រទេសនិងតំបន់លោកជួបរតនាប្រធានផ្នែកស្តង់ដារនិងវិតម្លៃលេខាធិការដ្ឋានគណៈកម្មាធិការជាតិក្រសួងទេសចរបានបញ្ជាក់ថាការបណ្ដុះបណ្ដាលគ្រូបង្គោលទេសចរតាមស្តង់ដារអាស៊ាននេះគឺផ្ដោតលើសេវាកម្មចំនួន2ប្រភេទគឺសេវាកម្មស្ថាគារចំនួន23មុខនិងសេវាកម្មធ្វើដំណើរមាន9មុខដែលប្រទេសទាំង10នៅក្នុងតំបន់អាស៊ានអនុវត្តដូចគ្នាអគ្គនាយកភ្នាក់ងារប្រឹក្សាយោបល់អ្នកជំនាញទេសចរអាស៊ានក៏បានគាំទ្រចំពោះវិធានការបង្កើតការបណ្ដុះបណ្ដាលជំនាញអ្នកទេសចរអាស៊ាននេះដែលអាចធ្វើឲ្យពួកគេកាន់តែមានជំនាញវិជ្ជាជីវៈពិតប្រាកដឆ្លើយតបទៅនឹងតម្រូវការទីផ្សារយ៉ាងណាក៏ដោយបច្ចុប្បន្ននេះក្រសួងទេសចរបានបណ្ដុះបណ្ដាលវិតម្លៃទទួលស្គាល់អ្នកជំនាញទេសចរប្រមាណ 2,000 អ្នករួចមកហើយខណៈដែលកម្ពុជាត្រូវការជាច្រើនពាន់អ្នកទៀតដើម្បីឆ្លើយតបទៅនឹងកំណើនភ្ញៀវទេសចរជាតិនិងអន្តរជាតិជាង7លាននាក់នៅឆ្នាំ2020ខាងមុខ